มันทำให้เดือดทำคนบาดเจ็บบัดบัดเพลิงสั้นบัดเพลิงสั้นช่างมือโถ่เพียงเพียงกันแล้วยึงยึงอัดบังเกี่ยวกี่จังบังโอ้ยที่ด่าเราไหมนะเอาไว้เอาไว้บริการเสียติดตัวคมตอนช่วยชีวิตมันเลยจ้ะมันอันตรายเกินไปแต่อาจมาบอกเราคงพอต้องเราเยอะสุดที่พอแล้วที่พอที่นี่นะบ้านนี่นะไปก่อนนะเจอเรกาไม่เอาพอตัดเปลี่ยนสิเออหลักใจแล้วโจกรูสังกัดสำรองกรงสำรองในวัดโจกรูนี้กำลังกบาลยมเมียนจำนวนประมวลเนี่ยหายไปอําปีเนี่ยนักเลยนี้มาบุญเนี่ยหายเชื่อประรดเจ้าชั่วโมงในขนมไงนี่เมียนจำนวนประมวลร้อยหกสิบมวยครัวซาหายจำนวนมนุษย์นั้นมีนตลอดใบป้อนผมเปรย์จัดสับเชียงจัดสับม้าจัดสับบุญเนี่ยแต่สไลม์ประวัติบาลจำเรียบจูนเดียดังคนไทยกำลังชมกาเปียตั้งปีมองผมมวยปรึกมาทัวร์สมานเนี่ย
ការពារប្រជាពលរដ្ឋរៀបចំការស្នាក់នៅរបស់គាត់គាត់មកពីខាងសង្កាត់អូស្មាច់ទាំងអស់មកនៅវត្តជោគគ្រោះនេះនៅមណ្ឌលជោគគ្រោះនេះមកជួបជុំទាំងអស់ខាងសង្កាត់អូស្មាច់មាន6ភូមិមានភូមិដើមជ្រៃភូមិកริมកុលភូមិអូស្មាច់ភូមិចង្ការជែកភូមិរត់ចំបៃនិងភូមិភូមិអភិវឌ្ឍន៍មួយទៀតបាទ6ភូមិទាំងអស់6ភូមិមកជួបជុំនឹងហើយបិទបញ្ជីចុះឈ្មោះប្រជាពលរដ្ឋដែលថ្ងៃនេះនៅម៉ោង5ម៉ោង 5:00 ហើយគាត់មកចុះបន្តបន្តទៀតអត់គាត់បូកបញ្ជីទេចាំបូកថ្ងៃស្អែកទៀតព្រោះខាងក្រមការងារដែលគណៈកម្មការគ្រប់គ្រងមណ្ឌលហ្នឹងគាត់បិទបញ្ជីនៅម៉ោង 5:00 តែម្ដងហើយប៉ុន្តែបិទហើយគាត់នៅចុះបន្តទៀតតែមិនបានបូករាយការណ៍ទៅថ្នាក់លើទេគ្រាន់តែបូកដែលបញ្ចប់នៅម៉ោង 5:00 ហ្នឹងតែគាត់ដែលចុះបន្តបន្តទៅទៀតមិនបានបូកទេអញ្ចឹងថ្ងៃស្អែកនឹងចាប់បន្តចុះឈ្មោះគាត់បន្តទៅទៀតពីព្រោះអ្នកមកក្នុងល្ងាចកំពង់ភ្លៀងនេះច្រើនគ្រួសារណាមកច្រើនគ្រួសារមកទាំងឡានធំៗឡានដឹកឡានធំៗមកតែម្ដងចំពោះការរៀបចំតាំងពីព្រឹកបងថាវាអាចទាន់ឆ្លើយតបនឹងតម្រូវការរបស់ប្រជាពលរដ្ឋឯងទៅវិញមកបាទអត់អីទេខាងអាជ្ញាធរដែនដីនឹងខាងថ្នាក់ស្រុកខាងថ្នាក់អដែងអភិបាលខេត្តគាត់យកចិត្តទុកដាក់និងខាងមន្ទីរសុខាភិបាលគាត់ចុះមកព្រមគ្នាតែម្ដងគាត់ចុះព្រមគ្នាតែម្ដងមកសហការគ្នាជាមួយខាងកងកម្លាំងបោកខ្ញុំនឹងជួយធ្វើការរៀបចំប្រជាពលរដ្ឋនឹងឲ្យនៅតាមភូមិភូមិរៀបចំមកដល់មករត់ចូលលូបាញ់តតឡើយទៅតគ្នាភ័យមានកូនផងឲ្យផងឲ្យវ៉ាន់នេះផងក៏បានឡានតកូនដឹកមកហើយមកដល់នេះបងមានឡានកន្លែងជ្រកកោនោះបងជ្រកនោះនៅចាំបានទេទៅមកដល់មិញហើយជិះចុងក្រោយបងមានទៀតតិចអីបងដើម្បីតាមផ្សាយដល់គណៈអបាលទៅកាចាខ្ញុំសុំសំណពដល់លោកអបាលហើយបានជួយខ្ញុំសុំស្តាំងយកមកដើម្បីប្រកឲ្យកូនខ្ញុំរស់នៅបានប៉ុណ្ណឹងចេះនិយាយទេខ្ញុំជាប្រជាពលរដ្ឋមកពីឃុំអូស្មាច់នៅភូមិចំការជែកនេះជាមកដល់ពេលនេះខ្ញុំមកដល់វត្តជោគគ្រោះនេះដែលជាជនភាសិកមកភាសខ្លួនជនភាសិតដែលមកវត្តជោគគ្រោះនេះឥឡូវបច្ចុប្បន្នភ្លៀងធ្លាក់ខ្លាំងហើយសំបីតាគ្រួសារខ្ញុំនៅកូនតូចឲ្យភ្លៀងគ្មានតង់ខ្វះតង់ខ្វះជំរកទីនៅទីលំនៅបច្ចុប្បន្ននេះច្បាស់លាស់សូមឲ្យខ្ញុំសូមអំពាវនាវទៅអង្គការកាកបាទក្រហមជួយដូចជាតង់ទឹកស្អាវត្រីសាច់ម្ហូបអីវ៉ាន់បន្ថែមទៀតប្រជាពលរដ្ឋនៅតំបន់អូស្មាច់នេះកាន់តែកើនមកច្រើនភាសខ្លួនមកកាន់តែច្រើនច្រើនជាបន្តបន្តដូច្នេះអាជ្ញាធរក៏ជួយឧបត្ថម្ភក៏មិនបានគ្រប់គ្រាន់សូមឲ្យខ្ញុំជាតំណាក់តំណាងឲ្យនៅភូមិចកាជែកសូមឲ្យជួយកាកបាទក្រហមជួយនេះប្រជាជនបន្ថែមទៀតបាទទៅបងចម្លៀសទៅថ្ងៃមិញហ្នឹងបាទចម្លៀសមកដល់ថ្ងៃមិញម៉ោង 3:30 នាទីជឿមូលហេតុបងមកក្រោយគេបងមកក្រោយព្រោះខ្ញុំនឹកឃើញថានៅអូស្មាច់វាគ្មាននឹកឃើញថាមិនដល់ថ្នាក់ដល់ប៉ុណ្េះបានខ្ញុំនៅក្រាញ់នាលនៅនោះសុខចិត្តមិនស៊ូចោលលះបង់ផ្ទះសំបែងដើម្បីនៅវាស្ដាយទ្រព្យសម្បត្តិនេះទៅបងនិយាយបានមិនចង់លះបង់ចេញពីគេហដ្ឋានទេតែតែថ្ងៃនេះដែលអំពើឈ្លានពានសៀមបាន
ខាងណាខ្ញុំយកខាងចាណាក្នុងឃុំគោកម៉ោនខួនស៊ីណាមកពីភូមិតានេះឃុំកុមុនស្រុកអំពីភិលខេត្តដរមានជ័យតែខ្ញុំមកឃុំបេងនេះរយៈពេល2ថ្ងៃហ្នឹងហើយដោយសារមានការប្រងដាក់របស់ថៃមកលើទឹកដីម្ដងភូមិតានេះយើងខ្ញុំបាទជំលះអ្នកខ្លះទៅមកផ្ទះកត់នៅបាន1 2 3ផ្ទះទៅនៅ1ទៅដើម្បីមើលផ្ទះមើលសម្បែងក្រែងមានជន់ខិលខូចឲ្យលួចបែចចឱកាសយោឱកាសនោះជានិយាយថាជន់ឱកាសនិយមតាមបងដឹងថាគុំបងមានទទួលរងការខូចខាតទ្រព្យសម្បត្តិក៏ជាបើនិយាយថាការខូចខាតទ្រព្យសម្បត្តិមានប៉ុន្តែការបាត់បង់អាយុជីវិតមិនដូចអត់ទាំងមានទេបាទសម្រាប់រយៈពេល2ថ្ងៃនេះមិនទាន់បានទេប៉ុន្តែអាជ្ញាធរមូលដ្ឋានដូចជាគណៈអភិបាលស្រុកក៏មានការរៀបចំជាជនឲ្យនាំមកដុំដើម្បីសម្របសម្រួលដូចជាការចោះឈ្មោះឬការឲ្យទឹកឲ្យកដកទឹកអីមកសម្រាប់យើងប្រើប្រាស់មកទឹកសម្រាប់ងូតសម្រាប់ប្រើប្រាស់បានប៉ុន្តែអាហារដូចមិនទាន់បានប្រើទេ
ចាសនាងខ្ញុំឈ្មោះណាត់សួតខ្ញុំមកពីភូមិជុកគីខាងកើតឃុំបន្ទាយអំពិលស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យចាសខ្ញុំអញ្ជើញមកកាត់ពីម្សិលមិញថ្ងៃទី23ត្រូវនឹងថ្ងៃសៅរ៍ដោយសារមូលហេតុក្រពះមកពីប្រាសាទតាមឿនចាពីប្រទេសសៀមធ្លាក់មកខាងកើតតំបន់ភូមិជប់គគីភូមិដីបាក់ហើយនិងភូមិច័ន្ទក្រហមហើយបានធ្វើឲ្យខ្ញុំមានការភ័យខ្លាចយ៉ាងខ្លាំងព្រោះខ្ញុំជាប្រជាពលរដ្ឋមានអាចមានជំហររឿងពឹងតបតល់នឹងគ្រប់ប្រភេទធនពោះនេះបានចាក្នុងភូមិជប់គគីខាងកើតភូមិជប់គគីខាងលិចមកទាំងអស់គ្នាមានអ្នកណាណូទេគឺមានតែមនុស្សប្រុសដែលមាននៅក្នុងមួយផ្ទះក្នុងមួយគ្រួសារមានមនុស្សប្រុសម្នាក់ក្នុងមួយគ្រួសារមានមនុស្សប្រុសម្នាក់តែស្រីចុះមកអស់ហើយអត់មានសល់ទេក្នុងភូមិជប់គគីខាងកើតរបស់ខ្ញុំអត់ទើបមានបងប្អូនណាទទួលការគ្រោះថ្នាក់ពីការប្រឆាំងនេះទេនៅក្នុងថ្ងៃទី24ក្នុងថ្ងៃនេះគឺមិនទើបមានអាហារអ្វីយកមកជួយឧបត្ថម្ភទេគឺមានតែទឹកមួយមុខតែប៉ុណ្ណោះដែលមកយកមកជួយប្រជាជនភៀសខ្លួននៅទីនេះសម្រាប់បងជាបរិបទផ្ទាល់ដែលទទួលការសម្ភាសន៍បងជួយការលំបាកមកក្នុងការដែលខ្ញុំជាជនភៀសសិរនេះខ្ញុំមានការលំបាកខ្លាំងណាស់ព្រោះខ្ញុំមានកូនតូចៗខ្ញុំថាតែចំពោះរូបខ្ញុំទេបងប្អូនទាំងអស់ក៏លំបាកដូចជាខ្ញុំដែរការហូបចុកក៏ខ្វះសັບគ្រប់រោគមុខខ្វះក្រោយរោគខ្វះមុខហើយចាប់តាំងពីចូលឆ្នាំពេលណាមកមិនដែលថាមានពេលណាដែលហេទេគឺមានតែទឹកសៀមចង្រៃនេះវាចង់ផ្ដន្ទានៅលើប្រទេសខ្មែរយើងនេះជារៀងដល់រាប់គ្មានពេលណាស្រាក់ស្រានទេសំបីតែរូបខ្ញុំជាស្រីក៏មានការឈឺចាប់ដែរខ្ញុំថាបើសិនជាចិត្តខ្ញុំជាប្រុសវិញក៏រូបខ្ញុំជាប្រុសវិញខ្ញុំបដិញ្ញាតស៊ូដើម្បីជាតិខ្ញុំអត់ខ្លាចនេះគឺជាខ្លួនខ្ញុំជាស្រីបើសិនខ្លួនខ្ញុំជាប្រុសវិញខ្ញុំអត់ខ្លាចអ្វីទាំងអស់ខ្ញុំមានការឈឺចាប់ខ្លាំងណាស់ព្រោះសៀមនេះវាមានបដន្តាយើងតែក្នុងពេលបច្ចុប្បន្ននេះទេតាំងពីយូរយារណាស់មកហើយពីសតវត្សទី9សតវត្សទី13ខ្ញុំសូមដឹងច្បាស់ដែរវាមិនមានឈ្លានពានតែពេលនេះទេវាឈឺចិត្តនឹងរហូតមកដល់ស្មៃឡូនខ្ញុំសូមសំណូមពរដល់ប្រជាជនទាំងអស់ហើយនិងរាជរដ្ឋាភិបាលទាំងអស់សូមជួយឧបត្ថម្ភគាំទ្រដល់ប្រជាពលរដ្ឋដែលភៀសដែលជាជនភៀសសិរនេះសូមជួយឧបត្ថម្ភនៅម្ហូបអាហារអង្គស្បៀងអាហារគ្រប់មុខមិនថាអ្វីទេអត់តែបាន
ាំងបាទដោយតាចាស់ចាំងគាត់សម័យជួសសខ្មៅមិនគាត់ដឹងថាគាត់មើលសខ្មៅពិបាកមើលណាតែមើល color នេះណាប៉ុន្តែគាត់នៅតែជាមនុស្សនៅក្នុងសង្គមជួសសខ្មៅคอมអញ្ចឹងហើយសំខាន់គាត់ទៅយកដល់ពេលហើយបុណ្យបាទបាទអញ្ចឹងបាទបាទហើយមីងថ្ងៃនេះណែជម្រាបបងប្អូនទាំងអស់រដ្ឋវិរថាបាជាទេសសម្រាប់ទទួលមនុស្សពន្ទាវក្រុមទាំងក្រសួងកាភិយាគមជេការចូលរួមមករកទុកក្នុងការសោកស្ដាយចំពោះមិត្តប្អូនយើងនៅបានទៅជីវិតដល់ពួកស្មារតីពីនៅហើយទៅលោកបានទទួលបានយប់ហ្នឹងយើងមិនថានេះទេហើយនៅដែលមានទីបាយួនលោកអគ្គនាយករងបាយួនយើងណាទូទៅបាយួនដែលមានលោកជំទាវហ៊ុនម៉ាណាហើយក៏មានថវិកាជារបស់មូលនិធិហើយចំពោះនេះវិញណាទៅក្នុងនេះមួយទៀតអគ្គនាយករងបាយួនគឺមានចំនួន 10,000 ដុល្លារណាមូលនិធិបាយួនក៏ប៉ុន្តែដើម្បីធានាឲ្យស្រួលគឺមូលនិធិបាយួនគាត់ទៅចាប់បនជួបមីងណាឲ្យមីងទៅធ្វើក្តារជាមួយលោកនេះចាំតាក់ទងជាមួយក៏ប្រាសសំដាអញ្ចឹងដើម្បីការពារបាទរបស់យើងណាយើងមើលមិនឃើញទេហើយបងប្អូនទាំងអស់គ្នាមិនមានបញ្ហាទេព្រោះអានេះវាជាហៅថាអាពួកសៀមនេះវាអាក្រក់ណាស់លេខទូរស័ព្ទថាឲ្យយើងត្រូវការពារតែតែសូមតាមពេលប្រុសនឹងទេមនោបងប្អូនយើងមួយដៅអូនដៃយើងត្រូវអូនអគ្គមហាសេនាបតីទូលសែនលោកជំទាវប្រុសនេះណាលោកនឹងធ្វើយានាការពារបានទឹកដីជាពិសេសគុំកយើងនេះទេមីងយើងនៅថែសាគុនចៅបងប្អូនយើងឆ្លាញ់គ្នាទាំងអស់ភូមិយើងណាហើយជូនពៅមីងនឹងគួយគួយបងប្អូនឲ្យសុខសប្បាយជួបបានបូជាជីវិតដើម្បីជាតិមាតុភូមិឲ្យប្អូនទៅទៅរកភពថ្មីឲ្យបានតម្រង់ចម្រើនហើយជួយថែសាប្រទេសយើងឲ្យបានសន្តិភាពនិងមីងឲ្យគួយគួយយើងឲ្យមានសុខសប្បាយមែនទេបាទបាទលើបាទបាទទៅណាមានមានតាមានមានសុំតាមានបានមានតាចាស់អត់ថ្ងៃមួយអាចារ្យក៏បានអាចារ្យក៏បានសុំសុំយកតាមានបានមកចាប់តាយកលុយយកទៅដាក់ទីឥឡូវនេះឯងថ្ងៃមួយចាំយូរនឹងដី420ជើងនៅតាអីតាមន មានតាញៀនបានមានមានសុំកាត់លេខបានណាគិតត្រាំអាវទៅពីដកអត់ទេមកវិញឡើងកិច្ចបរិញ្ញាបត្រ
Thế là ông không nè. Là ông tại nhiều tâm. Chúng ta là bao nhiêu? Rồi anh sang là bao con. Chúng ta xong hai ná, xong thả xí đi bố. Tôi xảm quả. Vì phương viên ca hai. Này con tài xua. Rồi tài xua ẩm phí xong thì sốc nâng ai xa mò. Bác nhân đợt tính kiên xa năng. Nhiệm đầy nâng. Nghĩ xa rộng chìa phục. Bên tay mình tay xua ra hơi. Con gặp mình. Mình chạc thì. Mình chạc thì. Ta nhiều nhâm ỏi man mùi ngay bầy đỏ. Anh nhâm đạp ở đấy. Ở đây nhiều nhâm đạp tay để ăn nhân bộ phun ăn nhân ở đấy. Cù chặt tay cái nhân cù. Cù cù đây một toàn nhân cù. Công nhân. Anh chưa ạ? À lấy xong phương thì ra lên đây ạ. Bỏ ăn nhân. Ôn được trong tiếng. Nhờ nhâm tích nông tiền. Được lái xe. Cuộc lái xe mà mình hơi thành cái bói cũng được. Thôi tay trong khuôn thì đấy. Lúc mang cho ông nhân tâm thức của dân tình. Mẹ đó. Bà, chân. Bà lâm lạ anh ấy đạo buồn. Ngày lạ anh ấy đạo buồn. Ngày lạ anh ấy đạo buồn. Mà ngày lạ anh ấy đạo buồn. Rồi trời kia khơi cho anh ấy đạo buồn. Tôi giảm mấy. Tôi vô tờ vinh ở bàn của bạn thiết. Tôi đặt giảm mấy ấy giảm. Vâng, họ khinh. Chạy đại mươi trong cái tay tầng nó chuyện đấy nó chuyện là gì đặt tay lưu mó hơi răng canh mắt hơi vô tập đập ra hơi không co cặp mặt con phi ma nấu bằng tiền pel này cứ chiên chiên cầm pel roi cua sa này cứ dừng bạn riêng chóm đã nó còn lại buôn tập răng còn lại là bây bật thu bật thoi có mọi dự yết hồi ngày ní cứ tam rìa lô dùm tiêu cắt tế phết mình đến buôn đi hôn sáng lô bàn cứ bàn chông mà chạy ẩm nói bàn tuân bê vì lìa rô bà chìa bò rõt nâu tì ní cứ chú ca lũ mạ qua khát lâu ní bỏ tam sự thế tế cứ pram chieng pram pon chieng pram pon cru sa hay manu chieng pi mơn nè hay đà bàn phía sắc màu dương bàn riệp chom nâu khét cứ bay chùm rúm nâu tí ní cứ pram chùm rúm khét bà chì bọn nế nông đồng nạng ca là sừng kriêm truyền tiên bọt thay chắp đàm tam pi ngay tìm một phai pi hôn một đoạn bên đi cứ dương chiêm miên thì là cách phí cái nông niên mà nhà thô khát tìm muối
ជួយបកលក្ខណៈគ្រប់បែបយ៉ាងទាំងស្បៀងទាំងអាហារដល់កងទ័ពជួរមុខហើយទី2គឺដោះស្រាយប្រជាពលរដ្ឋកុំឲ្យមានគ្រោះថ្នាក់ដោយសារសង្គ្រាមគឺរៀបចំជំនះគាត់មកនៅទីសុវត្ថិភាពហើយក្នុងនោះគិតគូរអំពីការការពារជំរកស្បៀងអាហារដោយអស់លោកបានជ្រាបស្រាប់គឺនៅខេត្តគឺរហូតទៅដល់ដាំបាយដាំសម្លចែកជូនដល់ប្រជាពលរដ្ឋពួកគាត់មកអត់មានឆ្នាំងមានចានលាព្រាទេហើយជាបន្តបន្ទាប់គឺសភាពការបើធូរស្រាលគឺយើងឲ្យគាត់ត្រឡប់ទៅវិញប៉ុន្តែឲ្យគាត់ខិតខំជីកត្រង់សេជីកត្រង់សេមិនថ្ងៃក្រោយបើសឹកត្រង់សេម្នាក់ម្នាក់គ្រួសារនីមួយមួយរឹងមាំគឺអត់បាច់ជាលះទេព្រោះបងប្អូននៅទីនេះជាង30ឆ្នាំ40ឆ្នាំគឺមានបទពិសោធន៍ក្នុងសង្គ្រាមហើយអញ្ចឹងទៅពង្រឹងត្រង់សេគ្រប់គ្រួសារបាទហើយរស់នៅទីនោះឲ្យបង្កប់បង្កើនផលព្រោះឥឡូវដល់រដូវភ្លៀងហើយប៉ុន្តែបើសភាពការវាប្រមាថាវាធ្ងន់ធ្ងរយើងនឹងជលះគាត់ទៅដាក់ទីកន្លែងមួយដែលសុវត្ថិភាពឆ្ងាយផុតក្របខ្លោងហើយរួមគ្នាដោះស្រាយជាមួយអាជ្ញាធរជាមួយនឹងអង្គការអន្តរជាតិនានាជាមួយនឹងសប្បុរសជននានាដើម្បីគ្រប់គ្រងជំរំដោះស្រាយជីវភាពរស់នៅរបស់ប្រជាជនឲ្យធានាបានការរស់នៅល្អប្រសើរជនដែលកើតវាគួនមកកាន់វិបស្សារាជាសម្បងអាត្មាភាពនេះដែលមានរយៈពេលតពីថ្ងៃទី22ដល់ថ្ងៃទី25នេះក៏ដែលមានវិជាជនទាំងអស់1644គ្រួសារហើយវិជាជនទាំងអស់មាន6342នាក់ក្នុងនោះសក្តិមាន3096នាក់នេះហើយការរស់នៅរបស់គាត់ហើយដូចកន្លែងនេះគឺអាត្មាភាពបានចាត់ចែងដូចជាកន្លែងឆ្នាក់អាស្រ័យរបស់គាត់នេះតាមមានគាត់2ជឿនសាលាបល័យ2ជឿនហើយសាលាទទួលគាត់គ្រប់គ្រាន់តែនៅខ្វះខាតដូចជា
សម្ភារៈប្រើប្រាស់របស់ពួកគាត់ដែលខ្វះគាត់មកមួយដៃទីបងមួយដៃទីទៅគាត់នៅខ្វះកានឆ្នាំងហើយដូចថាព្រោះបាយទឹកអីបានអញ្ញាធិខេតជាមួយនឹងអញ្ញាធិស្រោសមត្ថកិច្ចទាំងអស់ជុំវិញខេតនេះបានព្យាយាមជាមួយនឹងប្រតិភូមកពីភូមិពេញបានជួយចុះមកដល់ជួយទៅបានលើកទី3ហើយបានជួយកាត់បន្ថយដល់ប្រជាពលរដ្ឋហើយដូច្នេះអាត្មាភាពក្នុងថ្ងៃនេះទេថ្ងៃទី25នេះបានអៃតំក៏ចុះមកផ្ទាល់ហើយបានជួយបន្ថែមបង្គន់អនាម័យបានបំពេញថែមទៀតផងដូច្នេះការលម្អរបស់ពលរដ្ឋនេះហើយมันមានការធនធានប្រមាណទេដោយសារថាយើងបានព្រមកម្លាំងស្នាក់ឲ្យពលរដ្ឋបានល្អផងបានល្អហើយយើងមានបន្ទប់អនាម័យយើងទទួលគាត់បានគ្រប់គ្រាន់ហើយយើងនៅថាបើជំរុញឲ្យគាត់ចេះអនាម័យគាត់ចេះអនាម័យហើយចេះថែរក្សាសុខភាពពលរដ្ឋហើយដូចជាអនាម័យឲ្យគាត់ចេះសម្អាតនៅកន្លែងជុំវិញពលរដ្ឋហើយចេះដាក់ថង់ដើម្បីឲ្យវាមកទទួលយកពលសម្រាប់ទៅចោលឲ្យឆ្ងាយពីកន្លែងនោះផងអានឹងគឺសូមចម្រើនពរដែរថាអាត្មាសូមថ្លែងអំណរគុណណាស់ដែលរៀបរៀងមកចុះទុនពេលវេលាដែលបានជួយប្រជាជនក្នុងខេត្តបរមជ័យដោយដែលគឺដែលបានមកក្នុងក្រុមសម្រងនឹងស្រុកបន្ទាយមណ្ឌលនេះដែលមានព្រៃខួនមកដូច្នេះបានឲ្យជួយកាត់បានមានការអសនៈអាស្រ័យសំរុំបងហើយពេតគ្រប់ក្រិន24ម៉ោងបង24ម៉ោងហើយនៅតាចំណុចសយគឺដែលគាត់មិនទាន់ចេះប្រើអនាម័យបើថាគាត់នៅព្រៃគាត់មិនទាន់ចេះប្រើអនាម័យហើយស្មារតីជាមួយសុខាភិបាលជាមួយអាជ្ញាធរតែងតែផ្សព្វផ្សាយនិងជំរុញឲ្យគាត់ចេះប្រើអនាម័យបងนี่สอลเพรเดสอลนี่รอจะจะมีสวบบ้างบ้างชั่วไอ้ได้บ้างว่าจะสวบบ้างทำชั่วโมงขุดชาปปนทำชั่วโมงลองสำนางเมียนโกนปีเนี่ยใส่มวยกระมวยนกภูมิกุสไว้คุมปุ่มม้วนสลับวันเตรียมปืนในเป็ดเมียนปฏิกากรอบพลองโชภูมิบ้องน้องมองบ้องในกระไหลนาได้บ้างบ้านนกเป็ดกระพลองเทียมมอกยำจันจุดเตี้ยพอดแพร่จะประแมนยังហើយបងមើលសូមបងជួយរៀបរាប់ពីស្ថានភាពនៅពេលនោះផងបងបាទដល់ពេលក្រាប់ផ្លងធ្លាក់មកហើយខ្ញុំតិចផុតចាញ់ព្រះប្រែទៅ5ម៉ែត្រខ្ញុំបានឃើញភ្លើងឆេះផ្ទះខ្ញុំខ្ញុំក៏រត់ត្រឡប់មកវិញរត់ត្រឡប់មកវិញក៏ស្រែកឲ្យបងប្អូនជួយបងប្អូនជួយរត់ភ្លើងហើយខ្ញុំក៏បានសៃម៉ូតូចាញ់មួយដែលម៉ូតូដែលនៅសល់ហើយមិនសុតមកភុយដែលមិនបានឆេះហើយក៏បងប្អូនថាប្អូនឯងគេចតោដែលប្អូនឯងភ័យខ្លាំងបាច់នោះទេចាំបងប្អូនជួយមើលទាំងអស់គ្នាជួយរត់ភ្លើងតង់ភក់ពលិសពួកអីទាំងអស់គ្នាឲ្យខ្ញុំចេញទៅខ្ញុំក៏បានចេញទៅតាមប្រព័ន្ធខ្ញុំបាទចុះក្របនឹងធ្លាក់ចំចំណុចតាណាដែរបានធ្វើឲ្យមានការខូចខាតធ្ងន់ធ្ងរដល់ផ្ទះបងធ្លាក់ចំកណាតួផ្ទះណែអូហើយរបស់ប្រើប្រាស់ដែលនៅក្នុងផ្ទះមិនបានយកចាញ់ណាស់បន្តិចទេនោះទាំងអស់ហើយបានខូចខាតទាំងអស់ទាំងស្រុងបាទក្រពីមានក្របផ្លងធ្លាក់ចំផ្ទះរបស់ខ្ញុំប្រពន្ធកូនខ្ញុំបានទិលេសនៅភូមិពុទ្ធថ្មៃបាទភូមិបេងកន្លែងនេះគឺជំរំជនខ្លួនដែរបាទទីជំរំជនភេទខ្លួនបាទខ្ញុំចង់បានពីអារម្មណ៍របស់បងបន្តិចក្រោយពីខ្មាំងសៀមវាឆ្លៀនពៀនទឹកដីកម្ពុជាយើងហើយបង្កឲ្យមានគ្រោះថ្នាក់ដល់ភូមិឋានប្រជាពលរដ្ឋយ៉ាងដូចនេះតើបងមានកំហុសឈឺចាប់យ៉ាងម៉េចដែរបងបាទបងមាន
កំហឹងយ៉ាងខ្លាំងហើយមានការទូចចិត្តដែលបានភក់ជនជាតិសៀមបានបំផ្លាញដល់ប្រជាពលរដ្ឋខ្មែរយើងបាទខ្ញុំចង់ឲ្យអន្តរជាតិមើលឃើញទុក្ខលំបាករបស់ប្រជាពលរដ្ឋកម្ពុជាយើងហើយនឹងសូមឲ្យអន្តរជាតិបញ្ឈប់ការឈ្លានពានរបស់សៀមតទៅទៀតមានក្របមោវិញចំនេះនេះឯងនេះអាក្លៃដែលស្នាមក្របនេះវាមោចំនេះឯងអានេះចំនេះនេះអានេះអាដែលឆាយនេះមោនេះវានោះឯដែលធ្លាក់នេះមោវាឆាយមកនេះមោវាមានដាច់ដំដងខ្នេះឬដំដងខ្នោះវាដាច់ខ្សែភ្លើងឬភ្លើងនេះទៀតនេះលសហើយទៀតនោះក៏ត្រូវដែរមានមឿនមានអីនេះដែរប៉ុណ្ណឹងឯងនេះកង់កុយុនអានេះកង់កុយុននោះម៉ូតូមួយម៉ូតូនោះកុយុនន ៅផ្ទះនេះក៏លះប៉ះដូចតែគ្នាដែរផ្ទះខាងកើតនោះអាផ្ទះខាងលិចនោះក៏ដូចតែគ្នានោះខាងត្បូងផ្លោនោះដូចតែគ្នាបាទនោះវាត្រូវដូចតែគ្នាទាំងអស់ផ្ទះនេះគឺថាល្បើដូចតែគ្នាដែរនោះឯងហើយភូមិនេះភូមិអីដែរភូមិបាទភូមិតានេះភូមិតានេះបាទនោះឯងដល់ផងតាមបែងដូចខ្ញុំព្រះទូនោះវាអស់មកហើយក្របនោះធ្លាក់ពីទិសខាងមកមកពីជើងជើងបាទមកពីជើងមកជើងវាធ្លាក់បែរមុខទៅត្បូងណាតាំបែងងាប់តាំមិននោះនោះបាត់ទៅហើយមើលដំដងនោះហាប់បាក់នេះអាមួយនេះបាក់ទៅហើយនោះអានោះនេះក៏បាក់ថាទៅថាបានដែរថាថ្ងៃមុនគេទៅថាចាំភ្លៀងភ្លៀងតែមិនបែរមុខពីផ្ទះណាដល់ផ្ទះទៅក៏ដាច់ដាច់តែតែមិនទៅនេះខ្លាចភ្លៀងមែនទៅដល់ខ្លាចតែខ្លាចភ្លៀងណាឡងកន្លងទីទូអញ្ចឹងដាច់អត់មួយដងនឹងត្រូវឲ្យផ្ទះផ្ទះមួយតែទៀតតែចូលខ្ញុំធួនធេងនៅភូមិតានេះបាទដល់នេះឡងបងប្អូនដែលនៅនឹះចាស់ទាំងអស់ក្នុងភូមិតានេះនេះវាមានចំនួនប្រហែលជាជិតតែ10នាក់ដែរព្រោះតែនៅការពារដែលបងប្អូនចម្លៀសចេញទៅភូមិក្រៅនេះវាអស់ទូអស់ហើយនៅតែនឹះចាស់ដែរនៅការពារក្នុងភូមិថាខ្លាច់វាខូចខាតទ្រព្យសម្បត្តិអុយលេចកើតទៅជួយថែរក្សារបស់បងប្អូនដែរបងប្អូនដែលថាចេញចម្លៀសចេញទៅអស់ហើយក្នុងចំនួនតា4 10នាក់នេះឯងដែលថាក្នុងមកភូមិតានេះបាទនេះខ្ញុំបងអូននេះឬក៏នេះជួយផ្ដល់ព័ត៌មានទៅថាឲ្យបងអូនយើងចលាស់ចេញទៅដល់ខាងណាខ្លះឲ្យបងអូនយើងបាទនៅទៅដល់ខ្ញុំបេងបេងនៅភូមិសាបើនៅសំរងបាទខាងនោះសំរងណាបេងប៉ុន្តែដែលខ្ញុំដែលថាចលាស់អូនពូនកូនចេញអស់ទូមិនអោយមនុស្សតាមចេះប៉ុន្តែខ្ញុំសម្បត្តិយើងមានទឹកក្រៀមហើយអាតំបន់ដែលដូចថាតំបន់មានក្របធ្លាក់ចេះហើយយើងទៅដល់ដល់ពូនកូនចេះអស់ហើយធ្វើឲ្យបានជីវៀងផុតពីក្របផ្លងបាទបាទខ្ញុំមានអារម្មណ៍ដែរប៉ុន្តែថាពោះសៀមវាឈ្លានពានយកទឹកដីខ្មែរយើងនេះដូចជាវាជ្រូកណាក់ពេកមកហើយមកប្រើក្របកំភ្លើងធុនធំមកចូលមនុស្សពួកដល់រហូតក្នុងឃុំកុមូនយើងនេះក្នុងភូមិតានេះនេះវាច្រើនគ្របហើយបាទនេះវាអញ្ចឹងឯងខ្ញុំក៏យើងធ្វើមិនទេប៉ុន្តែបើយើងអញ្ចឹងហើយក៏យើងបានចម្លៀសបងប្អូនយើងទៅនៅសមរភូមិនៅភូមិក្រោយៗនេះហើយក៏យើងក៏មិនតាមមានតែនឹកចាស់នឹកទុំតែនៅរសារក្នុងស្រុកក្នុងភូមិយើងការជិះវៀងខូចខាតដល់ទ្រព្យសម្បត្តិវាថាដោយសារគ្របតាមតែអនុមិនធ្វើមិនទេការពាររឿងថាថាខាច់មានបងប្អូនណាមានអ្នកស្រុកអ្នកក្រៅផ្សេងចូលមកទៅខៃវាប៉ះពលដល់ទ្រព្យសម្បត្តិនៅក្នុងភូមិយើងអ្នកដែលតំបន់ដែលយើងដកចេញពីថាផ្អើលក្របផ្លងមកពោះថៃវាឆ្លៀនពៀនយកទឹកដីខ្មែរយើងនេះវាមិនអាចយកបានទេប៉ុន្តែខ្មែរយើងរឿងពឹងណាតុបតលទៅបីតែគេមានទូហោះក៏យើងក៏មានទូហោះដែរប៉ុន្តែយើងមិនទាន់មិនអាចថាមានទេប៉ុន្តែយើងធានាថាអត់ទៅប៉ុន្តែតស៊ូដើម្បីជ័យជំនះពីថៃឆ្លៀនពៀនទឹកដីខ្មែរអូនអត់ដឹងអីទេបង
សូមជម្រាបអំពីស្ថានភាពយោធានៅប្រាសាទតំនគឺកាលពីថ្ងៃទី22បាទ22ហ្នឹងគឺវេលាម៉ោង 6:15 នាទីបាទម៉ោង 6:15 នាទីហ្នឹងគឺកងទ័ពថៃហ្នឹងវាចាប់ប្រាំបាញ់យើងតែម្ដងបាទកម្លាំងយើងដែលកំពុងតែនៅធម្មតាចងរឹងលេខលេងធម្មតានៅមុខប្រាសាទតំនហ្នឹងគឺកម្លាំងវាគឺបាញ់កំភ្លើង B40 គុំបុកកម្លាំងយើងតែម្ដងរហូតដល់ថាផ្ទុះតាមបណ្ដោយខ្សែត្រៀមទាំងអស់ហ្មងបាទន័យថាព្រមគ្នាបាទព្រមគ្នាវាចាប់ផ្ដើមផ្ទុះអាវុធនៅវេលាម៉ោង 6:15 នាទីហ្នឹងគឺតាមបណ្ដោយខ្សែត្រៀមរបស់ខ្ញុំដែលឈើជើងនៅតំបន់សាតំបន់នេះគឺព្រមតែម្ដងអញ្ចឹងបាទន័យថាអាសៀមនេះគឺវារៀបចំផែនការវាយយើងតែម្ដងបាទវាយយើងដោយយើងអត់តន់ដឹងខ្លួនគឺថាវាវាយផ្ទុះអាវុធព្រមគ្នារយៈពេល3ថ្ងៃពេញបាទពីថ្ងៃ22 23រហូតដល់ថ្ងៃ24អញ្ចឹងកម្លាំងរបស់វាថ្ងៃ22និង23នេះគឺថ្មើរជើងរបស់វាគឺថាវាទ្រង់ទ្រេធំវាវាយយើងសង្កត់យើងស្លាប់ឆ្វេងផងស្លាប់ស្ដាំផងនិងទល់មុខផងតែរហូតដល់ថ្ងៃ24កម្លាំងនេះចុះខ្សោយបាទវាបាញ់យើងតែថាកំភ្លើងធំទេដូច្នេះការប្រយុទ្ធគ្នារយៈពេល3ថ្ងៃនេះយើងឃើញថាយើងអត់មានតបតនឹងមានគមត្រួដោយកំភ្លើងធំសុំបីតែមួយក្របក៏គ្នាដែរអញ្ចឹងបានន័យថាកម្លាំងយើងខ្ញុំដែលជួយជើងនៅចំណុចនេះគឺប្រើតែអាវុធថ្មើរជើងឯពួកសៀមវាប្រើអាវុធរហូតដល់155បាញ់ទៅក្រោយបាទចូលទឹកដីយើងរហូតដល់ជាង20គីឡូម៉ែត្រនេះទី1ទី2ទៀតវាមិនត្រឹមតែបាញ់កម្លាំងកងទ័ពយើងទេវាបាញ់ចូលឃុំប្រជាពលរដ្ឋយើងនៅខាងក្រោយរហូតដល់ទីប្រជុំជនស្រុកបន្ទាយអំពិលនៅគោកមួននៅគោកពោះនៅភូមិគូជាច្រើនក្រោយទៀតធ្វើឲ្យប្រជាពលរដ្ឋយើងរត់ភៀសខ្លួនបាទចោលភូមិឋានខានធ្វើស្រែចម្ការធ្វើថាជួបការលំបាកវេទនាយ៉ាងខ្លាំងរហូតដល់ពេលនេះមិនតន់ចប់ផងបាទសូមជម្រាបជូនអំពីសភាពការនៅថ្ងៃទី22ដែលជាថ្ងៃយើងគេហៅថាពូសៀមលើកកម្លាំងយ៉ាងច្រើនមកឈ្លានពាននិងវាយដណ្ដើមប្រាសាទតាក្របីរបស់យើងវាផ្ទុះអាវុធនៅវេលាម៉ោង 6:15 នាទីព្រឹកនាថ្ងៃ22ការផ្ទុះអាវុធនេះគឺទាហានសៀមវាបាញ់យើងមុនទាំងអស់ហើយទាហានសៀមទាំងអស់នេះមិនមែនការវាយប្រយុទ្ធជាមួយយើងជាការចៃដន្យទេគឺទាហានសៀមវាមានកម្រងការយ៉ាងច្បាស់លាស់របស់វាហើយវាបំពេញមហិច្ឆតាឆ្លៀនពៀនរបស់វាហេតុអីបានយើងនិយាយដូច្នេះដោយសារយើងឃើញថាថ្ងៃទី21ទាហានស៊ីមមានការប្រុងប្រៀបនៅតាមកន្លែងរបស់វាហើយយើងក៏មានការប្រុងប្រៀបនៅតាមទឹកដីរបស់យើងរហូតដល់ព្រឹកឡើងម៉ោង 6:15 នាទីនាថ្ងៃទី22ទាហានស៊ីមបានបើកយុទ្ធនាការបញ្ជូនកម្លាំងឡើងមកវាយយើងលើទឹកដីរបស់យើងហើយជាពិសេសជាងនេះគឺថាទាហានស៊ីមមានគោលបំណងវាដណ្ដើមប្រាសាទរបស់យើងគឺប្រាសាទតាក្របីនេះដែលវាតែងតែនិយាយទាំងងងើលគ្មានខ្មាស់ប្រជាជនកម្ពុជាគ្មានខ្មាស់ប្រជាជនពួកវាហើយនឹងមិនខ្មាស់មិនគេហៅថាមិនអៀនខ្មាស់ពិភពលោកនិយាយថាជាប្រាសាទរបស់វាការពិតជាប្រាសាទរបស់យើងគេមរតកពីដូនតារបស់យើងពីណាពីណីមក